ហើយយើងបានធ្វើពិសោធន៍បានពីររួចមកហើយតើតើតានឹងផ្នែកម៉ាញេទិកហើយយើងចូលដល់ចំណុចទី3ណាចា៎ហើយចំណុចទី3នេះគឺតើតើតានឹងតើកម្ដៅមានអតិពលលើអង្គធាតុដែលមានលក្ខណៈម៉ាញេទិកដែរឬទេណាចាំមុននឹងចូលទៅដល់កម្ដៅហ្នឹងខ្ញុំសួរអ្នកគ្រូតិចថាតើអង្គធាតុអីខ្លះដែលមានលក្ខណៈម៉ាញេទិកអង្គធាតុដែលមានលក្ខណៈម៉ាញេទិកគឺអង្គធាតុហ្នឹងវាអាចឆក់ទាញជាមួយដែកបានអាមានអីខ្លះខ្ញុំគិតថាដែលធ្លាប់រៀនមកមានដែកមានសង្ហៈនៃដែកខ្លះដូចជានីកែលឬជាក្រូមបាទចឹងណាចាចឹងមានដែកមាននីកែលមាននីកែលហើយនឹងមានសង្ហៈដែលពីដែកសង្ហៈអំពីនីកែលចាណាចឹងអាចមានលក្ខណៈម៉ាញេទិកចឹងយើងចង់ដឹងពីថាតើកម្ដៅអាចមានអតិពលទៅលើលក្ខណៈម៉ាញេទិកនៃអង្គធាតុដែលមានលក្ខណៈម៉ាញេទិកណាដែលនឹងឬអត់ណាចាចឹងនៅក្នុងនេះយើងមានដើម្បីនឹងវិភាគទៅលើបញ្ហាហ្នឹងវាមានសម្ភារៈដូចជានេះគឺជាត្រូនីកែលណាត្រូនីកែលហើយបើយើងមិញអ្នកគ្រូនិយាយថាមាននីកែលចឹងនីកែលនេះយើងពិបាកនឹងរកណាចឹងពិបាកនឹងរកនីកែលចឹងយើងយកសង្វហៈរបស់វាចឹងសង្វហៈរបស់វាគឺយកក្រមនីកែលក្រមនីកែលនេះគឺជានេះគឺជាសរសៃណាចានេះជាសរសៃក្រមនីកែលនេះណាចាណាសរសៃវាឆ្មាលចឹងណាចឹងយើងយកវាមកដើម្បីនឹងដាក់វាឲ្យត្រូវកម្ដៅតើវាមានអតិពលយ៉ាងម៉េចមានតកាណាត្រូវកម្ដៅទៅអូអញ្ចឹងលើកមុនលោកគ្រូធ្លាប់បង្ហាញយើងតែធម្មតាជាមួយមេដែកអញ្ចឹងលោកគ្រូអញ្ចឹងពេលហ្នឹងលោកគ្រូចង់ដុតវាបាទចង់ហ្នឹងចង់ធ្វើឲ្យវាកម្ដៅចង់ធ្វើឲ្យវាក្ដៅណាចាបាទហើយក្រៅពីដែកត្រមនីកានេះទៅយើងមានមេដែកចាណាមេដែកនេះគឺខ្លាំងគេហៅមេដែកខ្លាំងមានអតិពលខ្លាំងចាណាមានទៀនមួយកណាត់យើងដាក់នៅត្រង់ទីតាំងនេះចាអានេះជាកំណល់ជាប៉ូលីស្ទីរ៉ែនចាណាជាកំណល់ស្នោយើងហ្នឹងនៅវិញណាចាពួកអីកំណល់យើងគឺយើងកោតមានអតិពលទៅលើមេដែកលោកគ្រូចាអានេះជាតម្រជាខ្សែទងដែកមួយ